ខ្ញុំបាទសូមជម្រាបសួរប្រិមិត្តជនជាតិទីនិកលឹកទីរកានបាទថ្ងៃនេះខ្ញុំបាទមកដល់ពុជិស្ថានមួយទៀតហើយដែលមានទីកន្លែងស្ថិតនៅភូមិតាពេជ្របាទឃុំស្នួលបាទស្រុកកលាញ់ខេត្តសៀមរាបប្រទេសកម្ពុជាហើយខ្ញុំបាទសូមបង្ហាញប្រិមិត្តជនជាតិទីនិកលឹកទីរកាននៅពុជិស្ថានមួយដែលមានឈ្មោះថាប្រាសាទគោកស្នួលបាទនៅជ្រុងទ្វាយនៃវត្តស្នួលតែម្ដង ហើយប្រាសាទនេះដែរគឺមានទ្រង់ទ្រាយបាទសិល្បៈនៃការកសាងក្នុងរាជ្យរបស់ព្រះបាទរាជេន្ទ្រវរ្ម័នទេវៈទី2និងព្រះបាទជ័យយុទ្ធវរ្ម័នទេវៈទី5ដែលជារាជបុត្រនៅព្រះបិតាបាទតែប្រាសាទអរនេះតាមពិតទៅគឺហិច្ចកសាងនៅដល់រាជគ្រូរបស់ព្រះអង្គទេបាទប៉ុន្តែរសារដែលរាជការរបស់ព្រះអង្គមានការកសាងប្រាសាទជាច្រើនតាប់តែពីសតវត្សទី16បាទអញ្ចឹងទេ ខ្ញុំមើលស្លាកស្នាមខ្ញុំមើលយូនីអីគឺដូចគ្នានឹងប្រាសាទគុកចោបាទគ្នាបាទអញ្ចឹងសូមអរមើលទស្សនៈសិក្សានឹងតោបាទមើលតោក៏របៀបតោមន្តីស្រីផងដែរបាទអរគុណគ្នាហើយមើលក្រោមមកបាទចង់ដឹងថាប្រាសាទនេះមានសម្ភមបណ្ណាសិស្សអ្វីទៀតអាចទស្សនាបានសូមជិះតាមដានទស្សនាជាមួយនឹងច្បាប់ច្បាប់នៅមហោនៅក្នុង YouTube channel របស់ច្បាប់ឈ្មោះកម្ពុជារ៉ានឹងមកបាទសូមជិះទស្សនាបន្តបាទសូមអរគុណបាទ បាទព្រះមេត្តបាទនេះគឺជាសសរពេជ្រហើយនឹងប្រអប់ទ្វារយើងពុំឃើញមានសិលាចារឹកទេបាទបាទនេះគឺជាបាទជើងទម្រព្រះយោនីព្រះមេឧបមាព្រះទេវីជាគិបហេសីរបស់ព្រះឥសូរបាទ បាទបងប្អូនបាទសូមអញ្ជើញទស្សនាបន្តបាទនៅប្រាសាទបាទកុកស្នួលនេះគឺប្រភេទថ្មភក់បាទបាទនេះគឺជាប្រអប់ទ្វារដ៏ធំនៃប្រាសាទកុកស្នួលបាទបងប្អូន បាទកណៈគឺជាជើងតម្រោនៅបរមត្តទេបាទបាទតែបងប្អូនបាទនេះគឺជាជើងតម្រោមួយទៀតនៃប្រាសាទគោកស្នួលបងប្អូនជើងតម្រោរបស់ស្អាតដែលកសាងអំពីថ្មពើកាឈូករូបរស់ជាចម្ពូបាទបាទបងប្អូននេះគឺជាប្រអប់ទ្វារបាទដែលសសល់ច្រើនបាទ រេរេបាយទឹកដប់ពេញព្រៃទៅដល់បងប្អូននេះបាទនេះវារស់ស្អាតធំមែនតើបាទស្លៀកនៅខាងក្រៅតែម្ដងនេះបាទនេះអរលោងបាទប៉ុន្តែពុំមានសិលាចារឹកទេបាទនេះបាទហើយខែខាងនេះគឺបានឃើញនៅកំពូលប្រាសាទបាទនេះប្រាសាទ បាទតែបងនេះសសរពេជ្របាទនៅនឹងផ្លូវដែលគេព្យាបាលតោជន់ទៅវិញទៅមកបាទមានការអភិរក្សទេបាទនេះបាទនេះគឺជាប្រអប់ទ្វារបាទប្រអប់ទ្វាររបស់សសរស្អាតដែលកសាងអំពីថ្មភក់ពុបកាឈូកបាទសសរនេះបច្ចុប្បន្នមានប្រាង 3ចំហទ្វារទៅទិសខាងកើតមានស្រះទឹកដ៏ធំបាទសសរទឹកឈ្មោះថាស្រះពលៀនបាទប្រាសាទឈ្មោះថាប្រាសាទកុកស្នួលបាទបងប្អូន បាទប្រាសាទគូស្នួលគឺកសាងអំពីឥដ្ឋប្រកបដោយថ្មបាយក្រៀមហើយនឹងបាទថ្មភក់ហើយនឹងជើងតម្រោផ្ដែរគឺកសាងអំពីថ្មភក់ពួរកាឈូកបងប្អូនបាទចឹងទេសូមអរគុណនិងអរគុណនឹងការតាមដានទស្សនានៅវីដេអូឃ្លីបដែលខ្ញុំបាទមកផ្ទាល់ទីនេះបើចិត្តមិត្តអរជួងបងប្អូនបាទមុននឹងចាប់វីដេអូសូមអញ្ជើញប្រិមិត្តទស្សនាទស្សនីយភាពនៃ ប្រាសាទគូស្នួលដែលបច្ចុប្បន្នយើងបានឃើញចាត់ដីនិងកន្លែងបញ្ចុះសពទាំងខ្មែរទាំងសិស្សសាលៃចិនបាទទេប្រាសាតនេះគួរណាស់តែនាំគ្នាអភិរក្សដើម្បីប្រមូលថ្មដាក់ជំវិញឬដាក់កណ្ដាលដើម្បីធ្វើរោងមួយធំរបស់ជាតិរុនតាខ្លួនផងដែរបាទ
ហើយដោយសារតែជំនឿរបស់អ្នកភូមិបានយកញាតិមិត្តស្ដានរបស់គាត់យកមកដាក់ផ្ញើនឹងទីទួលប្រាសាទដែលជាទីកន្លែងបរិស្ថានជីវិមានជាទីសក្ការៈដើម្បីឲ្យព្រលឹងរបស់គាត់ស្ងប់បានទៅដល់សុគតិភពមកចែកទេទៅខ្មែរយើងមានជំនឿថាប្រាសាទគឺជាទីសក្ការៈប្រាសាទគឺជាឋានសួគ៌ប្រាសាទគឺជាវត្តអារាមប្រាសាទជាទីកន្លែងសក្ការៈបាទចែកទេសូមអរគុណអរព្រគុណនឹងការតាមដានទស្សនានៅវីដេអូឃ្លីបដែលខ្ញុំបានមកដល់ ស្ថិតនៅមានស្ថិតនៅភូមិតាប់គុកតាប់គុកតាប់ពេជ្របាទឃុំស្នួលស្រុកកលាញ់ខេត្តសំរាបប្រទេសកម្ពុជាបាទសូមអរគុណនិងអរព្រគុណបាទ